4 អង្សា ម្រះ ជា ប្រភេទ ដំណាំ បាន ដាំ ច្រើន បំផុត នៅ តំបន់ អាកាសធាតុ ក្តៅ ម្រះ អាច ដាំ បាន ជុំ ឆ្នាំ ពិសេស សម ស្រប បំផុត គឺ ក្នុង រដូវ សម្រស់ និង ដាំ ឆ្នាំ កន្លែង ដាំ ម្រះ គឺ ជា កន្លែង មាន ពន្លឺ ច្រើន និង មាន ទី ធ្លា ធំ ទូលាយ ដើម្បី ធ្វើ ត្រឹង ឲ្យ ទួង វា ដី ដាំ ត្រូវ ខ្ពស់ បង្ហូត ទឹក បាន ងាយ ស្រួល ប្រសិន បើ ដាំ ក្នុង រដូវ ប្រាំង ដើម្បី កាត់ បន្ថយ កម្លាំង ស្រោច ទឹក មីងមិន គួរ ធ្វើ រង ខ្ពស់ គឺ ក្រំ តែ ជ្រោយ ដី ហើយ គ្រប់ ចំបើង ពី លើ ក្រោយ មក ដាក់ គ្រាប់ រី ឯ រដូវ ភ្លៀង មីងគួរ ធ្វើ រង កម្ពស់ ពី 3 ដល់ 4 ទឹក ជ្រើស ពូជ ពូជ ម្រះ ត្រូវ តែ ធានា ការ លូត លាស់ ល្អ ផ្លែ ធំ ប៉ ខៀវ ថ្លា សាច់ ក្រាស់ ចំណែក ដង្កូវ ជំងឺ បាន ល្អ ក្រពើ មុន ពេល ជោគ ទៅ ដាំ ត្រូវ វិនិច្ឆ័យ ដោយ ថ្នាំ រ៉ូរ៉ាន 2% ច្របល់ ស្មៅ 2 ក្រាម ថ្នាំ ម្សៅ រ៉ូរ៉ាន ជាមួយ 1 គីឡូក្រាម ក្រពើ ក្នុង រយៈ ពេល 15 នាទី ដាក់ គ្រាប់ ស្ងួត ត្រង់ លើ រង ដាក់ 2 ឬ 3 គ្រាប់ពូជ ចូល ក្នុង មួយ រណ្ដៅ ឬ បណ្ដុះ ក្នុង ខ្វង់ មុន ពេល ជោគ កូន ពូជ ជីង ទៅ ដាំ មីងគួរ បាញ់ សាក់បា 0.1% 1% ដើម្បី បង្ការ ដង្កូវ ជំងឺ អាច ប្រើ ប្រាស់ ប្រភេទ ជី បាញ់ ស្លឹក និង ជាតិ សម្រាប់ ការ លូត លាស់ ពេល ដំណាំ ចាក់ ឬ ចោល ដី ស្រោច ទឹក ទឹក ឥទ្ធិពល ផ្ដល់ ដល់ គុណ ភាព ផលិត ផល ត្រូវ ប្រើ ប្រាស់ ទឹក ជ្រះ ដើម្បី ស្រោច ស្រព ប្រសិន បើ មាន លក្ខណៈ មីងគួរ ប្រើ ទឹក អណ្ដូង ស្វាន អាច ប្រើ ប្រាស់ ទឹក ក្នុង ព្រិច អណ្ដូង ស្រះ មិន ត្រូវ កខ្វក់ ដើម្បី ស្រោច បង្ការ ដង្កូវ ជំងឺ ចំពោះ ការ បង្ការ ដង្កូវ ជំងឺ មីងគួរ ប្រមូល ផ្ដុំ កំចាត់ ពេល ដំណាំ នៅ តូច ដើម្បី ដំណាំ ធំ តិច មាន ដង្កូវ ជំងឺ ក្រៅ ពី នោះ នៅ មាន ដង្កូវ ជំងឺ មួយ ចំនួន បំផ្លាញ ម្រះ ដូច ជំងឺ ស្អុយ ឬស ប្រើ ថ្នាំ រីដូមីន កូន 68 WG អាលីតេ 80 WG ជំងឺ ស្លោក តូម ប្រើ ថ្នាំ កាសូមីន 1 SL ជំងឺ អុចចំ ស្លឹក ប្រើ ថ្នាំ អន្តរាគូន 70 WP រីដូមីន កូន 68 WG ចំណាំ ក្រាន់ តែ បាញ់ ថ្នាំ ពេល ចាំបាច់ ហាម មិន បាញ់ ថ្នាំ ពេល ប្រមូល ផល ត្រូវ គម្លាត ថ្នាំ មុន ពេល ប្រមូល ផល តិច បំផុត 10 ថ្ងៃ ដើម្បី ធានា សុខភាព អ្នក ប្រើ ប្រាស់ ប្រមូល ផល ក្រោយ ពី 40 ដល់ 45 ថ្ងៃ ចាប់ ផ្ដើម ប្រមូល ផល ពេល ម្រះ ប្រែ ទៅ ពណ៌ ភ្លឺ ថ្លា សង្ឃឹម ថា បណ្ដា ព័ត៌មាន ដែល យើង ខ្ញុំ បាន ឧទ្ទេសនាម ខាង លើ នឹង ជួយ មីង ក្នុង ការ ថែ ទាំ និង បង្ការ ដង្កូវ ជំងឺ មួយ ចំនួន លើ ម្រះ ដើម្បី ធានា គុណ ភាព ផ្លែ និង បាន រដូវ អំណោយ ផល សូម អរគុណ មីង កសិករ ដែល បាន យក ចិត្ត ទុក ដាក់ តាម ដាន សូម ជម្រាប លា